នេះជាវគ្គការប្រើប្រាស់ម៉ាស៊ីនសម្រាប់អាដែលបោកដៃរួយអញ្ចឹងយើងយកអាដែលយើងបោកដៃរួចទាំងអស់ដាក់ចូលទៅក្នុងម៉ាស៊ីននៅពេលដែលយើងដាក់ចូលរួចហើយគឺយើងបោកម៉ាស៊ីនមកគឺយើងប្រើសម្ពាធឃ្លៀសម្ពាធឃ្លៀសនេះគឺយើងប្រើប្រាស់ជាប្រចាំគឺការពារអាឡែស៊ីស្បែកសម្រាប់មេរោគបានដល់ទៅ 99%ណាគឺយើងអាចប្រើទឹកអប់ជំនួសវិញដោយសារកាអានេះជាប្រភេទកាអានដែលយើងត្រូវអ៊ុតបន្ទាប់មកទៀតគឺយើងបើកម៉ាស៊ីនហើយគឺយើងជ្រើសរើសរោពាក Quick 30បន្ទាប់មកយើងជ្រើសរើសយកទឹកគឺទឹកត្រជាក់ពូតគឺពូត 1400 ចុះបន្ទាប់មកទៀតគឺចុចស្តាតជាការស្រេច